បាទសួស្តីបងប្អូនបាទសាប់ឡាន AE 3ទឹកមេដែក180 3ជាន់បងប្អូនមានចូលស្តុកហើយស៊េរីនេះគឺចំនួនថ្មីបងប្អូនបាទយើងធ្វើជាមួយ logo ថ្មីហើយបញ្ជាក់ថាពួកនេះគឺប៉ុងវាខ្ពស់ហើយនិយាយទៅប៉ុងវាមាំស្អាតល្អមែនតើហើយអត់ងាយបែកទេបាទនិយាយទៅអត់ងាយមានបញ្ហាទៅលើប៉ុងបងប្អូនមើលទៅលើកម្រិតមេដែកផងវាគឺក្រាស់ល្អត្បិតតែ180តែក្រាស់បាទនេះchrome inox តិចសងខាងហើយបាសផងវាគឺបុកធ្ងន់ល្អសម្រាប់ AE ចឹងដោយសារតែជាមួយនឹងអមរាខាងក្នុងនេះគឺរឹងប៉ុងរឹងអមរាវាល្អអញ្ចឹងការវាយបាសចេញមកគឺធ្ងន់ណែនល្អមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការប្រភេទបាទក្របសាប់3ទឹកមាន180បាទនេះតម្លៃសមរម្យទេបាទទូថ្លៃអញ្ចឹងបងប្អូនត្រូវការអីតាក់ទងមកខ្ញុំនឹងប្រាប់តម្លៃបាទហើយបញ្ជាក់ថាវាទូថ្លៃទេអេមហើយបុកបាសគឺណែនធានាថាបុកបាសធ្ងន់ល្អបាទហើយមានស្តុកច្រើនគ្រាប់ដែរអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអីវ៉ាន់បាទពីរោងចក្រអានេះអីវ៉ាន់ស៊ីណា100%បាទបងប្អូនអាចតាក់ទងកំងបានបាទនៅមានស្តុកច្រើនបាទនេះរន្ធចោះខាងក្រោយវាគឺធំល្អអញ្ចឹងអត់ងាយក្តៅយើងវាយយូរទៅណា។